ប្រិមត្តជាទីមេត្រីតោះមកដឹងការបិទភរជិយលោកអេភូថងបកស្រាយរឿងដាក់អុកស៊ីសែនធ្ងន់ចារូបភាពលោកអេភូថងដាក់អុកស៊ីសែនធ្ងន់នោះពិតជាធ្វើឲ្យមហាជនរន្ធត់ចិត្តនឹងបារម្ភពីសុខភាពរបស់លោកខ្លាំងមែនទែនក្រោយពេលដែលឆ្លងកូវីដ19តោះយើងទៅដឹងទាំងអស់គ្នាថាតើស្ថានភាពគាត់ពេលនេះបែបណាស្ដាប់ការបកស្រាយភរជិយលោកបន្តទៅលោកអេភូថងមានอาการធ្វើតុង ហើយក្រោយក្រុមគ្រូសាសបានជូនទៅមន្ទីរពេទ្យក៏ពិនិត្យឃើញថាលោកមានជាតិអាស៊ីតឡើងខ្លាំងខ្លាញ់រំបេះដុំខ្លាំងនិងសម្ពាធសរសៃឈាមបេះដូងថែមទៀតព្រោះលោកធាត់ពេកបន្ទាប់មកក្រុមគ្រូពេទ្យក៏បានធ្វើតេស្តសម្ណាស់ដើម្បីរៀបចំឲ្យលោកសម្រាប់ព្យាបាលជំងឺតែបែជាទទួលបានលទ្ធផលវិជ្ជមាន Covid-19 ទៅវិញធ្វើឲ្យស្រាច់បាញ់ជូនលោកទៅព្យាបាលបន្តនៅស្តាតអូឡ িম্প ិកតែម្ដង ដោយឡែក ਲੋ កស្រីនៅកូនកូនដែលជាភរិយានិងកូនរបស់លោកក៏បានធ្វើតែចរន្តដងតែមិនក៏ទេ ਲੋ កស្រីសាំងសូម៉ាលីភរិយារបស់លោកបានអះអាងថារូបភាពដែលលើបៃក្នុងបញ្ហាសង្គមដែលសង្គ្រោះបន្តក្រោយស្វាមីឆ្លងកូវីដ -19 នោះគឺជារូបកាលចូលព្យាបាលជំងឺដំបូងដំបូងនិងមានរយៈពេលប្រមាណជា1អាទិត្យទៅហើយ ដោយក្នុងពេលនេះស្វាមីមានភិមរសើឆ្ងាយណាស់អ្នកស្រីបន្តថាក្នុងថ្ងៃចូលសម្រាកដំបូងលោកពិតជាមានបញ្ហាពិបាកដកដង្ហើមខ្លាំងតើបដើរឲ្យដាក់អុកស៊ីសែនដោយដែលមានការបងខោះប៉ុន្តែប្រហែលថ្ងៃមុខនេះលោកមិនមានសភាពធ្ងន់ធ្ងរដោយមានការភ្ញាក់ផ្អើលតិចត្បិតថាលោកនៅជំនួយខ្យល់អុកស៊ីសែន20ទៅ30%នៅពេលធ្វើតង់លោកស្រីដែលនៅមើលថែ ហើយមិនមានជំងឺ COVID-19 បានបន្តថាលោកអេភូថងគឺមិនខុសពីមនុស្សកើត COVID-19 ហើយនៅមានសុខភាពប្រសើរឡើងនោះឡើយលោកស្រីក៏មានការភ្ញាក់ផ្អើលដែរនៅពេលស្វាមីបានធូរច្រើនថ្ងៃមកនេះព្រោះតែតើបតែមានការបង្ហោះពីរូបភាពធ្ងន់ធ្ងររបស់ស្វាមីដែលធ្វើឲ្យគ្រួសារនិងអ្នករອບអានខ្លះភ័យស្លន់ស្លោ យ៉ាងណាមិញអ្នកស្រីក៏ថ្លែងអំណរគុណចំពោះការចាប់អារម្មណ៍ចំពោះស្វាមីរបស់អ្នកស្រីផងដែរដោយបានចាត់ទុកថាការបង្ខំចិត្តចិត្តនោះគឺជាកំពឡាំងចិត្តមួយដ៏ធំអ្នកស្រីថាលោកត្រូវបានយកទៅព្យាបាលជំងឺកូវីដ -19 កាលពីថ្ងៃទី11កក្កដាកន្លងទៅស្រាប់ពេលដែលជំងឺចាស់រើឡើងផងចានៅពេលនេះភរជិយលោកអេភូថងចេញមកបោកស្រ াই ជុំវិញនឹងរូបភាពមួយសលឹងដែលលោកអេភូថងកំពុងដាក់ខ្យល់អុកស៊ីសែនសង្គ្រោះបន្តនដោយមហាជនស្មានថាគាត់កូវីដធ្វើទុក្ខខ្លាំងប៉ុន្តែតាមពិតនេះគឺជារូបភាពកាលពីកាលដំបូងដំបូងតែប៉ុណ្ណោះមកទល់នឹងពេលនេះលោកមានសុខភាពល្អប្រសើរខ្លាំងមែនទែនចាហើយតេកតងនូវកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា